ទូរទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទសូមអានជូននៅសមាជិកភាពជើងឯកលេខ1គូបូតាគូវៈពកណាប់ដៃផត់គូទី2ដូចតទៅបង្គុលក្រហមលេខោពក្រហមឆ្នោតសវ័យ19ឆ្នាំកម្ពស់វាម៉ែត្រ67ទម្ងន់57គីឡូក្រាមគេមានស្រុកកំណើតនៅភូមិអូប្រាសាទគុំអូប្រាសាទស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបទពិសោធន៍របស់បង្គុលក្រហមនៅលើសង្វៀន77ដង65ដងឈ្នះ10ដងចាញ់2ដងស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀន26ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងរឿនថៃដេប៉ុង191លទ្ធផលផ្ដួលឲ្យសន្លប់នៅក្នុងទឹកទី2ឥឡូវនេះកំពុងតែថ្វាយបង្គំគ្រូរបៀបព្រះលក្ខពាត់សីមាជាកូនសិស្សរបស់លោកសានសៅយ៉ាន់និងជានេគាធ្វើខាត់នៅក្នុងក្លឹបសៅយ៉ាន់នេគាអស់លោកលោកស្រីនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់មកពីខេត្តបន្ទាយមានជ័យព្រះរាជាណាចក្រកម្ពុជាសកទីរីឯបង្គុលខៀវសៀកខោពណ៌ខៀវឆ្នោតសវ័យរបស់គេ22ឆ្នាំកម្ពស់មាន69ទម្ងន់57គីឡូក្រាមដូចគ្នាស្រុកកំណើតរបស់គេនៅសាធារណរដ្ឋប្រជាមានិតឡាវបទពិសោធន៍នៅលើសង្វៀនរបស់បង្គុលខៀវ101ដង74ដងឈ្នះ24ដងចាញ់3ដងស្មើនឹងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នឹងបោះបង់ការប្រកួតនៅលើសង្វៀន18ដងប្រកួតចុងក្រោយរបស់គេប៉ះជាមួយនឹងកីឡាករកម្ពុជាសុកធីលទ្ធផលសន្លប់នៅក្នុងទឹកទី5ល្បែងបង្គំគូរបៀបព្រះលក្ខពាត់សីមាជាកូនសិស្សរបស់លោកសុរិយ័នមកពីក្លឹបយ៉ាម៉ាមួយថៃអស់លោកលោកស្រីនេះកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់មកពីសាធារណរដ្ឋប្រជាមានិតឡាវជនូភេតយ៉ាម៉ាមួយថៃមកប្រវត្តិសង្ខេបខ្ញុំបានជម្រាបជូនហើយស្លាប់ក្នុងទឹកទី5ដូចគ្នាហើយចាំមើលតាកំហំឬក៏ឃីវដើម្បីក្រងទៅប្រកួតជាមួយនឹងឡុងឈិនបាទក្នុងឱកាសនេះក៏អរគុណដែរដល់បាទសម្រាប់ជនដែលបានឧបត្ថម្ភដល់លោកសៃយ៉ាន់បាទសៃយ៉ាន់នេគាបាទដល់ក្លឹបសៃយ៉ាន់នេគាបាទលោកអនុស្នេហ៍ឯកយតហៀកមេប៉ុស្តិ៍រដ្ឋបាលឃុំរហាត់ទឹកឧបត្ថម្ភ100ដុល្លារបាទជូនក្លឹបបដាលសាន់សៃយ៉ាន់លោកវិជ្ជាមណ្ឌិតឈួនសផុងត្រៀមពិនិត្យជំងឺត្រៀមជូនក្លឹបសាន់សៃយ៉ាន់នឹងគឺថាមកក្លឹបតែម្ដងប្រជាជាតិខ្សែក្រវ៉ាត់ពាក់ពាក់កណ្ដាលផ្ដាច់ព្រាត់របស់ក្រុមហ៊ុនស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យទី1អរគុណណាស់លោកវិជ្ជាមណ្ឌិតឈួនសផុងបាទម្ចាស់កន្លែងពិនិត្យជំងឺព្យាបាលជំងឺអាសយដ្ឋាននៅឃុំតាលុំស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនេះគឺថាទទួលមើលការខុសត្រូវសុខភាពអ្នកបណ្ដាលនៅក្លឹបសាន់សៃយ៉ាន់នេះគឺថាមកពូចបងមកក្លឹបតែម្ដងអរគុណណាស់លោកគ្រូបាទអរគុណណាស់លោកវិជ្ជាមណ្ឌិតបាទចូលរួមចំណាយល្អមែនទែនបាទត្រូវទៅដេកពីពេញទៅប្រចាំគប់ទៅដេកមិនបាច់ដល់សោចតែឆ្លួរបាទប្រធានមិនត្រូវដែរណាទឹកទី5ការប្រកួតជុំជុំបារាសន្លប់អ្នកបណ្ដាលឡាវ
ឥឡូវឡុងកណ្ដាប្រៃព្រោះនេះមិនដឹងថាណាទេបាទឥឡូវឡុងចិនចង់រឹងចាំហើយឡុងចិនគេមាន3000ដុល្លារដាក់កប៉ៅដើរលេងចូលឆ្នាំហើយបាទមាន3000គេចាយឲ្យ1000សល់2000ទៀតអត់បញ្ហាមែនទេបាទបាទ1000ទៀតជូនម៉ែក៏មិនទាន់មានបញ្ហាដែរបាទមិនទាន់ទេបាទហ៎អត់មានអីបាទ1000បាទច្រើនគេមាន3000ក្នុងដៃហើយបាទប្រយ័ត្នចាប់បកគោឃីវមិញទេប្រហែល1000ក៏មិនដឹង500ក៏មិនដឹងទេបាទប្រតិចាយលើចូលដើមចាយលើចូលដើមអញ្ញាកណ្ដាលពមៀនបាត់ទៅហើយឃើញទេលោកអញ្ញាកណ្ដាលបានប្រាប់ទៅកីឡាករទាំងពីរឲ្យតាម Facebook ទេហ៎បាទនេះអត់មានងុំលុំលុំណាបាទបាទខ្ញុំធ្វើខុសសុំឲ្យឡានកិនផ្លឹកថ្នល់បាទសុខទីនេះប្រាក់មកវគ្គនេះគេប្រយ័ត្នឲ្យព្រោះគេខ្លាចដែរណាព្រោះឱកាសនេះគឺឱកាសបាត់បង់បាទបាទបាទឈ្នះឲ្យវគ្គប្រៃព្រុនវាយមិនក្បាលទេបាទបាទសុខទីនេះគេវគ្គវល់ជុំគេស៊ីឡានទី5បាទបាទគណៈកម្មការប្រកួតសន្លប់គេពួរសន្លប់បាន3ប្រកួតឯណោះបាទបាទអ្នកណាក៏ថាសុខទីនឹងក្រុមជាម្ចាស់ខ្សែក្បាត់គូបូតាដែរបាទប៉ុន្តែមិនតន់រំលងឡុងចិនបានទេបានបានទេបាទបណ្ដាឡុងចិនគឺមានប្រៀបជាសុកទីទៅទៀតបាទដែលសារតាគេឈ្នះហើយមែនបាទអាប្រែសុកទីកំពុងតែភ័យអោភ័យអោនៅគេហៅថាកាប់ការកាប់ការដល់ហើយទេមិនដឹងថាជួបអ្នកណាពីអ្នកនេះមិនដឹងថាមួយណាទេតែធនូពេលនេះក៏មិនអន់ដែរអាយ៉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 ាតែចង់អត់ស្រួលសោយជួយគាត់អាយ៉ាបាទសុកទីមួយជើងឆ្វេងរបស់ធនូពេលបាទគេនិយមណាស់ជើងក្រោមនឹងទីសោយគាត់អូយអា1លេខឆ្លងឡើងដល់នេះ2លេខឆ្លងមាន3000ដុល្លារតែដាក់3000ដុល្លារយកពីលំចិត្តហើយបាទចាប់ហើយចាប់ចាប់ចាប់ដោយបរិបូរបាទចាប់ថ្ងៃណាមិនចាំចាំកន្លែងងើបមិនរួចបាទចាំកន្លែងងើបមិនរួចអូយសុកនេះសុកនេះនេះបើយើងទៅក្បាច់របស់គេណាមួយមួយច្បាស់ច្បាស់ណាបាទងើបមិនរួចដេកស្អាតអ្នកអធិប្បាយក្បាច់ឡើងទៅលើសំមានដែរអូយអាមនុស្សគេសៃក្រែស្នែងហើយបាទនេះយ៉ាងណាក៏មិនភ្លេចទេជូនតានាយតិហ៊ាននាយតិហ៊ានរងពលតិហ៊ានបាទកងយុទ្ធពលខេមរៈភូមិន្ទកងនគរបាលជាតិកងរាជអាវុធហត្ថពិសេសផ្ញើជូនទៅកងអង្គរៈរបស់សម្ដេចនាយករដ្ឋមន្ត្រីបាទដែលកំពុងតែប្រចាំការនៅគ្រប់ទិសទីតំបន់នៃប្រជាជាតិកម្ពុជាពិសេសនៅច្រកព្រំដែនទាំងកោះកុងទាំងប៉ោយប៉ែតបាទទាំងព្រះវិហារទាំងនៅច្រកព្រំដែនទាំងអស់ទូទាំងប្រជាជាតិកម្ពុជាឱកាសចូលឆ្នាំប្រពៃណីជាតិខ្មែរជូនពរសំណាងល្អសុខភាពល្អមាំមួនដើម្បីជាឆ្អឹងខ្នងដ៏រឹងមាំសម្រាប់ការពារជាតិបង្គោលក្រហមកីឡាករសុខភីទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយលោកអញ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី1ធ្វើបានល្អមែនតើសុខភីកាកា